គុតទន្ទាបជាងលាប្រឹងប្រហៀមចាញ់ចឹងស្មីមកជាថ្មីមកជីវិតកើតឈឺស្លាប់មិនអាចត្រឡប់វិលវិញជាថ្មីឡើយនេះជានេះសៃស្នៃមកពេលសុនមានអោយចិត្តនេះអូនសងកំពីមកជាមុនធ្លាប់ធ្វើតទុកទីរុនអាគុំខ្មៅមកបំផនអោយខកំពុងតែសោកស្មាញផ្លឹកគាត់ថឹងអីហេគឺយើងកំពុងតែគិតពីនីចេមនុស្សកំពូលសួយប្រចាំឆ្នាំនោះអីឆ្ងល់ដល់ណាអាយតទៅគេជួបមុខយើងដឹងតែឈឺចុកចាប់បេះដូងរហូតចឹងឯងនិយាយបែបនេះមានន័យថាថ្ងៃមុនឯងជួបគេហើយគេឈឺបេះដូងទៀតអីមែនទេអឺថ្ងៃដែលគេហៅយើងទៅពេទ្យហ្នឹងហើយក៏ឈឺបេះដូងភ្លាមតែម្ដងនេះឯងមកពីឯងទៅបកាយឆ្លោះគ្នាជាមួយគេទេដឹងអីហេណែកុំមកចោទយើងណាយើងតោះឲ្យបកាយជាមួយគេពេលហ្នឹងគេគាត់តែឃើញមុខយើងភ្លាមគេក៏ខ្ទប់បេះដូងមិនដឹងថាគេធ្វើមែនឬក៏លេងទេតែមើលទៅដូចឈឺខ្លាំងណាស់នេះយើងថាលោកចាមនោះប្រហែលជារំបានយូរមែនហើយមើលទៅតែយើងនេះវាចម្លែកក្នុងចិត្តតែហេតុអីបានជាគេឃើញមុខយើងជាតែឈឺចុកចាប់បេះដូងរហូតអញ្ចឹងហើយណែវាគ្មានអីចម្លែកទេវាគឺជារឿងចៃដន្យហើយគេឈឺចាំពេលឯងទៅដល់ឬក៏គេឈឺចាំពេលផ្សេងទៀតតែឯងនេះវាមិនដឹងតែយើងថាវាចម្លែកពិតមែនណាវាគ្មានអីចម្លែកទេគឺមកពីខួរក្បាលឯងនេះគឺជាលេខប៉ុនអញ្ចឹងហើយឯងមើលឃើញអីឯងកត់ឃើញអីនេះគឺវាខួរពីការពិតឬក៏ខួរពីខួរក្បាលមនុស្សធម្មតាដែលអាចកត់មើលឃើញហើយនឹងកត់ដល់ណែឯងនិយាយអញ្ចឹងចង់បានន័យថាខួរក្បាលយើងឆ្កួតមែនទេគឺយើងមិនបាននិយាយទេណាឯងជាអ្នកកាត់នៅយល់ដោយខ្លួនឯងឯងយើងគ្រាន់តែចង់ប្រាប់ថាឯងនេះគឺជាមនុស្សដែលចូលចិត្តសមាសម័យច្រើនហួសពីការប៉ះតាប៉ុណ្ណឹងឯង
ាងម៉េចហ្នឹងពីទៅសម្រាប់ថាបងជឿអីប្រកបហេតុអីក៏បេះដូងបងចេះតែធ្វើទុកអញ្ចឹងគឺបងឆែមគ្មានកាត់អីទាំងអស់សុខភាពរឹងមាំចំណែកឯបេះដូងវិញក៏ល្អគ្មានជំងឺអីទេមានតែរឹងមាំល្អណាស់នេះសូម្បីតែឯងក៏និយាយដូចគេដែរនេះឯងឈួតតែដឹងដែលថាបងគ្មានជំងឺអីនោះទាំងដែលបងធ្វើទុកម្ដងម្ដងបេះដូងបងស្ទើរតែដាច់ខ្យល់ស្លាប់ទៅហើយឯងដឹងទេអូយស្ងប់អារម្មណ៍សិនណាបងឆែមខ្ញុំនិងគ្រូពេទ្យនៅក្នុងមន្ទីរពេទ្យនេះបានពិនិត្យរួចអស់ហើយថាបងឆែមគ្មានជំងឺខ្សោយបេះដូងអីទេម្យ៉ាងបងចែមអាចមិនជឿជាក់លើគ្រូពេទ្យផ្សេងទីបានតែបងមិនអាចមិនជឿជាក់លើខ្ញុំដែលជាប្អូនប្រុសបងទេណាហើយអញ្ចឹងការដែលបងខំទ្រាំដេកពេទ្យប្រហែលថ្ងៃមុននេះគឺវាអត់មានបានការអីទេមែនទេកុំខឹងឯណាបងចែមបងពិតជាមិនមានជំងឺបេះដូងឯពិតមែនចុះបេះដូងមកធ្វើទុកនេះតើវាជាស្អីទៅវិញទៅរឿងនេះខ្ញុំក៏ឆ្ងល់ដែរបងអញ្ចឹងបងសាននិយាយពេលដែលបងធ្វើទុកបេះដូងឲ្យខ្ញុំស្ដាប់ផងទៅមើលថាបងធ្វើទុកបេះដូងនៅពេលណាម៉ោងណាហេតុការណ៍បែបណាដែរបេះដូងបងចាប់ដើមធ្វើទុកលើកដំបូងនៅពេលដែលបងបានឃើញមុខមនុស្សស្រីម្នាក់ហើយបងក៏ប្រកែកគ្នាតិចតួចហើយបងដឹងថាគឺបងឈឺមុនតែពេលបងប្រកែកគ្នាជាមួយនឹងនាងទៀតហើយក៏មិនមែនឈឺដោយសារតែខឹងនាងដែរហើយក៏ឈឺម្ដងទៀតនៅពេលដែលបងជួបមុខមនុស្សម្នាក់ស្រីនោះដដែលបងសង្កេតឃើញថាបេះដូងបងចាប់ដើមធ្វើទុកនៅពេលដែលបងជួបមុខនឹងឃើញមុខនាងតែប៉ុណ្ណោះអាប៊ីទ័រអញស្អីស្អីគេនេះមានន័យថាបេះដូងបងធ្វើទុកនេះដោយសារតែនិយាយជាមួយមនុស្សស្រីនឹងមើលមុខមនុស្សស្រីហ្នឹងទេហ៎ខ្ញុំសង្ស័យថាបេះដូងបងអាឡាក់ស៊ីជាមួយនឹងមុខមនុស្សស្រីហើយពុទ្ធអើយបេះដូងបងប្រុសខ្ញុំអាឡាក់ស៊ីដែលសាមើលមុខមនុស្សស្រីក្រុមហ៊ុននេះមានគេឈ្មោះល្បីណាស់តែគួរឲ្យស្ដាយមិនគួរណាមានអ្នកនិពន្ធសម្រាយសម្រាយមកធ្វើការនៅទីនេះសោះណែនាងបេឡានាងមើលគេមនុស្សប្អីណាបាទអញ្ចឹងនាងមានឡានទំនើបជិះដូចយើងដែរអត់នាងសម្រែហើយនាងនេះមានផ្ទះល្អតម្លៃរាប់សិបម៉ឺនដុល្លារជ្រកកោនដូចជាយើងអត់មានសម្រស់ស្រស់ស្អាតដូចជាយើងទេហើយម្យ៉ាងទៀតនាងមានគេឈ្មោះល្បីដូចជាយើងដែរអត chị ខ្ញុំមិនដឹងថាមានសម្រាមហាកាត់មុខទៅខ្ញុំលើកជើងគេចោលណានេះរឿងអីហ្នឹងអានេះនេះត្រកងឆាប់សុំទោសខ្ញុំភ្លាមសុំទោសហ៎គឺសុំទោសដោយការតែកំភ្លៀងបែបនេះនាងបេឡាលេងកុំឲ្យពូសំចិត្តផងលេងយ៉ាងណាកាក់អ្នកនិពន្ធដូចជានាងនេះមិនអាចស៊ូជាមួយយើងជាតារាល្បីបានទេគេនៅតែរើសការពារយើងមិនរើសការពារអ្នកនិពន្ធសម្រែដូចជានឹងឯងឡើយ
បើមិនចង់វេទនាទេក៏ចេញក្រុមហ៊ុននេះទៅព្រោះមនុស្សដូចជានាងនេះមិនស័ក្តិសមមកអង្គុយធ្វើការនៅទីនេះទេអាឡូពូអាឡូជំរាបសួរលោកចែមបាទជំរាបសួរពូនេះពូមានការអីមែនទេពូគឺរឿងនាងបេឡាទៀតហើយលោកចែមលុយលុយលុយម៉ែចំជាខ្មោចលបាញ់ឃ្លានលុយមែនមករកខ្ញុំត្រូវការតែលុយលុយលុយខ្ញុំគ្មានលុយទេណាមានម្ដាយជាខ្មោចលបាញ់ប៉ិតជាគួយខ្មាស់គេមែនណៃមីកូនល្មើកូនគ្រាន់តែលុយប៉ុណ្្នឹងគ្មានឲ្យយើងដែរចំម៉ែឯងមានលុយអត់ធានចាយបានចុះយើងជាម៉ែឯងនេះមិនក៏មិនឲ្យយើងបាទជំរាបសួរពូនេះពូមានការអីមែនទេពូគឺរឿងនាងបេឡាទៀតហើយលោកចែមមុននេះបន្តិចណានាងបេឡាបានមកដល់ការិយាល័យអ្នកនិពន្ធមករឿងលីនហើយលើកនេះណាមិនត្រឹមប្រើអណ្ដាតប្រមាថមើលងាយលីនទេនាងបេឡាថែមទាំងប្រើអំពើហិង្សាយកដៃវាយលីនហើយពេលនេះជាប់ចង្គង់ជាប់មុខឲ្យហើយហើយមុននេះបន្តិចលីនក៏ទុះទៅផ្ទះបេឡាវិញប៉ុន្តែខ្ញុំរហ័សទប់ដៃនាងជាប់ព្រោះអីនាងបេឡាចិត្តដល់ម៉ោងថតខ្ញុំខ្លាចជាប់មុខទៅបេឡាថតអត់បានបាទពូអញ្ចឹងពូជួយសម្រួលចិត្តណាលីនផងទៅណាពូហើយជាពិសេសត្រូវតែខត់ក្រុមអ្នកនិពន្ធរបស់យើងកុំឲ្យបង្ហោះរូបភាពចំនួនចេញទៅខាងក្រៅឲ្យសោះណាពូបេឡាកំពុងតែថតរឿងឲ្យក្រុមហ៊ុនរបស់យើងអញ្ចឹងយើងត្រូវតែជួយរក្សាកិត្តិយសនាងជាដាច់ខាតយើងមិនត្រូវហែកគេបុគ្គលិកនិងក្រុមការងាររបស់យើងចេញទៅក្រៅទេពូបាទបាទលោកចែមកុំបារម្ភអីខ្ញុំនឹងចាត់ចែងជូនលោកចែមភ្លាមទៀតបាទពូលំបាកដល់ពូហើយអរគុណពូបាទបាទជំរាបលាលោកចែមនេះស្រីស្រីឈ្លោះគ្នាបងចែមមិនមែនជារឿងរបស់ឯងទេអូហូធ្វើមុខចឹងទៅគួរឲ្យខ្លាចខ្លាំងណាស់អូមែនហើយបុគ្គលិកបងច្បាស់ជាស្អាតស្អាតណាស់ហើយមែនទេបងចែមជាក្រុមហ៊ុនសិល្បៈភាពយន្តកំសាន្តប្រកាសជាមានបុគ្គលិកស្អាតស្អាតណាស់ហើយមែនទេបងចែមលិនយកប្រេងសាឡាទៅលាបពីកុងសិនតើណាមុននេះឲ្យពូសុំទោសលិនផងពូមិនផ្ដោតតម្លៃឲ្យអ្នកណាជាអ្នកណានោះទេគ្រាន់តែពូមិនចង់ឲ្យមានរឿងវែងឆ្ងាយម្យ៉ាងបើសិនជាមានរឿងទៅខ្លាចប៉ះពាល់ដល់មុខបេឡាជាប់អីទៅឬមួយក៏ខហមប៉ះពាល់ដល់ការថតហ្នឹងពូហើយនឹងលោកចែមនឹងក្រុមការងារផលិតគេពិបាកទ្រាំធ្វើការជាមួយបេឡាខ្លាំងណាស់តែធ្វើម៉េចបើម្ចាស់ sponsor គេតម្រូវទួហ្នឹងអីទេពូខ្ញុំនឹងព្យាយាមអត់ធ្មត់ឲ្យបានច្រើនហើយលោកចែមគាត់ឲ្យពូសុំទោសលៀនជំនួសលោកផងសម្រាប់លោកចែមចាត់ទុកក្រុមការងារទាំងអស់សុទ្ធតែជាមនុស្សសំខាន់ទាំងអស់គ្នាសម្រាប់រូបលោកប៉ុន្តែលោកក៏សុំចិត្តអ្នកទាំងអស់គ្នាដែរកុំឈ្លោះប្រកែកគ្នាបរិហាគេគ្នាតាមបណ្ដាញសង្គមអីហើយកុំថតវីដេអូចែកចាយនឹងបង្ហោះអីណាចាក៏មករមៃពូពួកខ្ញុំនឹងអត់ធ្មត់ទ្រាំក៏មិនផោវីដេអូអីដែរពូសូមអរគុណអ្នកទាំងអស់គ្នាជំនួសលោកចែមផងតែបានរីករាយសហការចា
អើយហើយណែយើងថានាងបេឡានោះដកចិត្តទៅដឹងអីមិនក៏គេតាមដល់រឿងឯងគ្រប់ទីកន្លែងបែបនេះហ៎យើងថានាងនឹងមិនមែនកើតជំងឺរោគចិត្តទេកើតជំងឺឈ្នានីជំងឺមើងងាយគេណាស់នឹងទីនតែយើងមិនយល់ទេហេតុអីក៏នាងបេឡាត្រូវមកឈ្នានីឯងនោះទាំងការងារទាំងមុខជំនាញក៏ផ្សេងគ្នាចាំបាច់ឈ្នានីគ្នាធ្វើអីទៅប្រហែលជាគូសត្រូវឈ្នានីគ្នាកាលពីជាតិមុនតែដឹងហើយណែនាងលីនឯងនេះចេះតែនឹកឃើញរឿងដែលមិនអាចត្រួយសោះហើយណានាងបេឡាអីនោះគេធ្លាប់សម្ដែងរឿងល្បីអញ្ចឹងហើយគេបកកាយទៀះណាមើលចោះមុខឯងឡើងចោះមកហើយតែយើងមិនយល់ទេហេតុអីនាងបេឡានោះចាំបាច់តាមឈ្នានីហើយនឹងតាមកំចៃឯងទីមានក្រុមហ៊ុនធ្វើអីទៅព្រោះយើងមើលទៅដូចជាគ្មានប្រយោជន៍អីផងប្រហែលជានាងបេឡានឹងខ្លាចយើងដណ្ដើមនីចេមនីជូចនោះពីគេទៅដឹងអើយណែនាងលីនមុខដូចជាឯងហ្នឹងឯងអាចធ្វើឲ្យនាងបេឡាខ្លាចលោកចេមមកចាប់អារម្មណ៍នឹងឯងបានដែរអើយណែមុខដូចនីចេមហ្នឹងឯងដែលឲ្យយើងទៅចាប់អារម្មណ៍បាននឹងបានសំឯងនិយាយចាប់ដល់នាងនេះទេឈឺត្រមតើធ្វើម៉េចបេឡាកុំម្ដាយម៉ែនេះម៉ែមករកអីទៀតហើយខ្ញុំប្រាប់ហើយថាកុំមករកខ្ញុំបើមានគេឃើញគិតយ៉ាងម៉េចទៅម៉ែអូយម៉ែមករកកូនព្រោះតែម៉ែនឹងកូនហ្នឹងណាខ្ញុំមិនចង់ឲ្យគេឃើញនឹងដឹងថាខ្ញុំមានម្ដាយជាខ្លួនល្បែងក្រីក្រនោះទេព្រោះវាប៉ះពាល់ដល់ភាពល្បែងល្បែងរបស់ខ្ញុំណាម៉ែអើអញស្មានថាយើងនេះចង់មករកឯងចុះយើងជាម៉ែឯងនេះមិនក៏បណ្ដោយយើងក្រែងឯងជាតារាល្បែងហ៎តើតារាល្បែងគឺមានលុយមកកកកណាឲ្យមកខ្ញុំគ្មានលុយច្រើនដូចម៉ែគិតទេណាឡាននេះផ្ទះនេះគឺខ្ញុំបងរំលោះគេគ្មានលុយណាទៅចិញ្ចឹមនំល្បែងម៉ែឡើយអោះបើអញ្ចឹងមិនប្រន់តាក់ប្រន់តែមានមកដើម្បីយកលុយមកឲ្យយើងជាម្ដាយនេះវាមានលុយចាយច្រើនគេខ្លះខ្ញុំកំពុងតែព្យាយាមចាប់បរិណអ្នកមានឯម៉ែតែវាមិនងាយស្រួលដូចម៉ែគិតនោះទេហើយម៉ែនេះក៏មករកខ្ញុំញឹកញាប់ពេកព្រោះខ្ញុំមិនចង់ឲ្យគេដឹងថាខ្ញុំមានតែសម្បកខ្លួនជាតារាដែលមានតែសម្បកក្រៅឡើយអោះបើមិនចង់ឲ្យគេដឹងណាឲ្យលុយយើងមកតែបើសិនជាឯងមិនឲ្យយើងទេយើងប្រាប់ឯងឲ្យហើយយើងនឹងបកបកកាគេដឹងឮថាឯងនេះជាតារាល្បីប៉ុន្តែជាតារាដែលក្រីក្រឯងសាកមើលទៅមានគេដឹងថាខ្ញុំមានតែសម្បកក្រៅមានម្ដាយជាខ្មោចល្បែងមានបងប្រុសជាខ្មោចញៀនឆ្នាំបែបនេះប្រជាប្រិយភាពរបស់ខ្ញុំច្បាស់ជាធ្លាក់ចុះអ្នកសិល្បៈខ្លះទៀតแฟนៗនឹងមើលងាយខ្ញុំសារចំអកជាមិនខាននោះទេខ្ញុំជានិស្ស័យស្នេហ៍ពុទ្ធទេសន
Bella lên ខ្ញុំទៅអូហូស្រីស្រាប់រូរៀលដល់ហើយនេះគូឲ្យចំណែដល់ហើយអ្នកសិល្បៈខ្លះទៀតហ្វេនហ្វេននឹងមើលងាយខ្ញុំសើចំអកជាមិនខាននោះទេបើចាំដឹងថាខ្ញុំមានជីវិតបែបនេះគេច្បាស់ជាមិនទទួលយកខ្ញុំឡើយខ្ញុំមិនឲ្យរឿងនេះកើតឡើងជាដាច់ខាតខ្ញុំជាតារាកំពុងល្បីហើយហេតុអីក៏កើតមកមានវាសនាអភ័ព្វចម្រៃបែបនេះខ្ញុំមិនអាចឲ្យអ្នកណាដឹងថាខ្ញុំសម្ដែងធ្វើជាតារាមានបាននោះឡើយហើយក៏មិនអាចឲ្យចាំដឹងពីធាតពិតរបស់ខ្ញុំបានដែរខ្ញុំត្រូវតែកសាងខ្លួនឯងឲ្យមានបានឲ្យគេច្រណែននឹងវាសនាខ្ញុំគ្រប់គ្រប់គ្នាខ្ញុំត្រូវតែចាប់ចាំឲ្យជាប់ព្រោះចាំមិនត្រឹមតែមានទ្រព្យសម្បត្តិនោះទេហើយថែមទាំងសង្ហាទៀតយ៉ាងណាចាំត្រូវតែជារបស់ខ្ញុំម្នាក់គត់ល្អណាស់ដែលយីចាស់នោះមិននៅធ្វើជាឆ្អឹងកតឹងកយើងនោះខ្ញុំស្រឡាញ់លោកខ្លាំងណាស់ចាមហេតុអីក៏លោកសង្ហាបែបនេះធ្វើឲ្យខ្ញុំឡងស្រឡាញ់លោករហូតដល់ខ្ញុំដកចិត្តមិនបានឡើយលោកត្រូវតែជារបស់ខ្ញុំណាចាមបេឡាបេឡានេះធ្វើអីនឹងបេឡាលេងលេងលេងបេឡាចាមបេឡាលេងខ្ញុំទៅបេឡាបេឡាកុំធ្វើអញ្ចឹងអីណាតែបេឡាស្រឡាញ់ចាមបេឡាព្រមលះបង់គ្រប់យ៉ាងដើម្បីចាមណាចាមបេឡាបេឡាលេងខ្ញុំទៅបេឡាតែបេឡាស្រឡាញ់ចាមណាចាមបេឡាលេងខ្ញុំទៅបេឡាកុំធ្វើអញ្ចឹងអីបេឡាបេឡាលេងខ្ញុំទៅបេឡាចាមបេឡាលេងខ្ញុំទៅអូហូស្រីស្រាប់រូរៀលដល់ហើយនេះគូឲ្យចំណែដល់ហើយអូហូស្រីស្អាតមិនសាសាមិនបានដែលក្លាហានដែលចូលចាប់មនុស្សមួយចំនួនទាំងយកបែបនេះនេះប្រហែលជាស្រឡាញ់អ្នកជំងឺខ្លាំងណាស់ហ្មងនេះនេះនេះអាយជាណានេះណាអៅប៉ែតខ្ញុំគឺជាប៉ែជាបាជំនាញបេះដូងតែមិនជំនាញជាបាអ្នកកាត់រូបចិត្តដូចជំនាញទេណាមុខមាត់ស្អាតណាស់ឮថាជាតារាផងមែនទេតែគួរស្ដាយណាស់នាងនេះកាត់រូបចិត្តមុខចាប់មនុស្សអ្នកជំងឺខ្ញុំទាំងយកបែបនេះណាប៉ែឈុតយើងមិនមែនរូបចិត្តទេណាបើមិនកាត់រូបចិត្តទេមានមនុស្សស្រីណាគេធ្វើអញ្ចឹងទេណាបាខ្ញុំបានថតសកម្មភាពទាំងអស់ហើយបើមិនចង់ខ្ញុំមកខុសឲ្យខូចគេឈ្មោះនាងទេឆាប់ចេញទៅព្រមទៅសំឡេងលឺច្បាស់ច្បាស់
បេឡាកុំបេឡាកុំកុំធ្វើអញ្ចឹងអីចេមខ្ញុំស្រឡាញ់ចេមលឺច្បាស់ច្បាស់បើខ្ញុំមកខុសទៅណាបើ fan fan និង sponsor នាងបានឃើញតើគិតយ៉ាងម៉េចទៅមុខឈើអញ្ចឹងសោះមានសីស្អាតមកចាប់រំលោភដល់ពេតដែរបើសង្ហាដូចជាអាភីទ័រទៅទៅពីមិនចម្លែកនេះនេះអាភីទ័រឯងយាមបងយ៉ាងម៉េចបានដណ្ដើមឲ្យនាងមកចាប់បងបានបែបនេះអូយពុទ្ធោបងហើយនេះចង់ខ្ញុំសង្កត់នឹងអង្គុយមើលមុខគោឈើដូចថ្ងៃហ្នឹងមែនខ្ញុំក៏ចង់ទៅញ៉ាយគ្រូពេទ្យសីស្រីស្អាតស្អាតនៅខាងក្រៅហ្នឹងណាបងនេះឯងឆាប់លុបវីដេអូនឹងចេញទៅកុំបង្ហោះទេប្រដាប្រយ័ត្នប៉ះពាល់ដល់កិត្តិយសនាងនឹងបងចេះដាច់ខាតឬទេអូយមានណាបងខ្ញុំជាថាថាទេហើយបងជីបងមកញ៉ាប់ចឹងវាពេតលឿនម៉េះខ្ញុំថាបងគួរតែគេងនៅពេតបន្តតាមការតាមដានដល់ជាងណាមកចែមហើយនេះឯងចង់ឲ្យបងនៅគេងពេតដល់ណាទៀតអាបើទាំងឯងទាំងពេតសុទ្ធតែថាបេះដូងបងគ្មានបញ្ហាអីហ្នឹងថែមតែមានសុខភាពល្អទៀតបេះដូងបងគ្មានជំងឺអីទេម្យ៉ាងបងគេងពេតប្រហែលថ្ងៃហើយឃើញថាអាការៈបងគ្មានបញ្ហាឬក៏ធ្វើទុកឈឺចាប់អីទេនេះសម្រាប់លោកតាអរគុណអ៊ំសម្រាប់លោកចែមបាទអរគុណអ៊ំចាតែខ្ញុំថាបងគួរតែបន្តការតាមដានល្អជាងណាបងមិនបាច់ទេបងថានាំតែខាតពេលវេលាធ្វើការរបស់បងទេណាមួយពេលនេះបងមានឯងជាអ្នកតាមដានសុខភាពបងហើយអូហូនេះប្រញាប់ចាញ់ពីពេតក៏ព្រោះតែខ្លាចតារាសេនោះចូលចាប់មលប់ទៀតហើយមែនទេណែពីទើបិទមាត់ឯងភ្លាមឈប់និយាយពីរឿងបេឡាទៀតទៅនេះរឿងបេឡាហ៊ានតែធ្វើរឿងឆ្កួតឆ្កួតដាក់លោកចែមដល់មន្ទីរពេទ្យផងហ៎ពិតមែនអ៊ំហើយខ្ញុំនេះបានណែណែពីទើបិទមាត់ឯងភ្លាមមែនណែអ៊ំតើយើងទៅនិយាយគ្នានៅសួរវិញណែអ៊ំខ្ញុំនេះមិនទាន់បានសួរសូទៅអ៊ំនៅឡើយទេនឹកណាបែកគ្នារាប់ឆ្នាំហើយអ៊ំក៏នឹកលោកតាដែរបាទអញ្ចឹងអ៊ំយើងទៅសាសងគ្នាឲ្យបាត់នឹកណាអ៊ំតាតាតាអីទេនោះនេះអង្គុយទេអូនេះជាសិស្សអានខ្ញុំគេងនឹងតានេះជាលោកទៀតហើយអ្ហេប៉ិតមែនហើយនេះអ្នកនាងចាំមុខខ្ញុំដែរមែនទេមិនចម្លែកទេខ្ញុំជាប្រុសសង្ហាស្រីណាដែលជួបមុខខ្ញុំហើយច្បាស់តែចាំមុខខ្ញុំមិនខានទេហើយនឹងគេងនឹករាល់រាត្រីជាមិនខានទេ
អូយណែបញ្ឆែមខ្ញុំមិននឹកស្មានថាស្រីស្អាតដែលខ្ញុំជួបនៅក្នុងមន្ទីរពេទ្យការពិលឹកមុនគឺជាបុគ្គលិកបងសោះអូយអូយមកជាមួយហើយបេះដូងបងធ្វើទុកមែនទេបងមិនអីទេឈឺចាប់តិចតួចមិនស្លាប់ទេរៀងទៅតាមខ្ញុំទៅកាយតែនេះបានថាខ្ញុំមិនហ៊ានឈរនិយាយបែកខ្នងដាក់មែនទេខ្ញុំក៏មិនខ្លាចនឹងការឈរបែកខ្នងដាក់លោកដែរក៏សូមអញ្ជើញនាងមេនំសុយលោកហ្នឹងឯងមេនំសុយមិនមែនខ្ញុំទេអ្នកនាងចង់ធ្វើសង្សារខ្ញុំដែរខ្ញុំបើកភ្លើងបៃតងឲ្យណាអត់ចង់អូហូជានិស័យច្បាស់កលែតឆ្នាំបន្តិចមុខមមមរៀងមានឡើងសឡូនពេញចិត្តអាពីទ័រខ្លាំងណាស់ហេតុអីក៏ខ្ញុំជក់មុខនាងពេលណាបេះដូងខ្ញុំជឿចាប់ខ្លាំងម្ល៉េះនេះមានរឿងអីទៅតើនាងជានរណាហេតុអីក៏ខ្ញុំត្រូវមកជក់នាងហើយមិនអាចមើលមុខនាងបានបែបនេះខ្ញុំជួបមានកាអីដែរអឺនេះលោកកាត់អីហ្នឹងត្រូវការហៅប៉ែតមកអត់បាច់ទេបាច់ហៅប៉ែតមកហើយទោះហៅប៉ែតមកក៏គ្មានប្រយោជន៍អីដែរនេះហើយចិត្តតែមិនហ្នឹងឲ្យតែពេលជួបមុខគ្នាលោកចិត្តតែចុកប្រកាច់ប្រកាន់អញ្ចឹងនេះលោកធ្វើលេងឬមួយក៏ធ្វើមែនណាគឺមកពីនាងនាងជាមេនំសយអត់តែខ្ញុំឃើញញៀនពេលណាបេះដូងខ្ញុំជិះចាក់រហូតលោកនឹងឲ្យគេជិះមេនំសុយតាំងពីខ្ញុំជួបលោកមកជីវិតខ្ញុំជួបតែរឿងសុយគឺមកពីញៀនញៀនជិះមេនំសុយមុនលោកនឹងឲ្យសុយលោកជាមនុស្សសុយកំពូលសុយប្រចាំឆ្នាំគឺមកពីញៀនញៀនជិះមេនំសុយមុនឲ្យតែខ្ញុំឃើញនឹងពេលណាបេះដូងខ្ញុំជាអ្នកជិះចាប់មិនមែនជាញៀនទេបើលោកមិនចង់ឈឺចាប់ពេលតែឃើញមកខ្ញុំលោកឈរនិយាយអង្គុយនិយាយបែរមកចេញពីខ្ញុំទៅឬមួយក៏លោកញាក់មកចេញទៅក៏មើលមកខ្ញុំទៅវាចាប់ហើយក៏បានស្មានថាខ្ញុំមិនហ៊ានឈរនិយាយបែរខ្នងដាក់មែនទេ
ខ្ញុំក៏មិនខ្លាចនឹងការឈោបែកខ្លោលោកដែរក៏សូមអញ្ជើញនាងមេនំសួយលោកហ្នឹងឯងមេនំសួយមិនមែនខ្ញុំទេគឺនាងហ្នឹងឯងគឺជាមេនំសួយធ្វើខ្ញុំធ្វើទុកបេះដូងបានអីលោកមានការអីក៏និយាយមកខ្ញុំមិនចង់ស្ដាប់រឿងអត់ប្រយោជន៍ទៀតទេលោកលោកនេះលោកលេងកាត់អីហ៎លោកឈប់ធ្វើទុកបេះដូងហើយហ៎មែនទេនៅសុកសុកស្រាប់តែបេះដូងខ្ញុំឈប់លូតញាប់ឈប់ឈឺចាប់ពេលដែលខ្ញុំលេងមើលមុខនាងមិនទាំងអាចមកពីមុខខ្ញុំទៅនៅថាមិនអាចយ៉ាងម៉េចទៅបើខ្ញុំឈឺចាប់តែពេលខ្ញុំមើលមុខនាងហើយក៏លែងឈឺចាប់ពេលដែលខ្ញុំលេងមើលមុខនាងនោះមិនក៏គេនិយាយបែរខ្នងដាក់ខ្ញុំហើយគ្មានអាការៈឈឺចាប់តែបែរជាមានការឈឺចាប់បេះដូងពេលដែលមើលមុខខ្ញុំទៅវិញហេតុអីក៏ខ្ញុំគ្មានការឈឺចាប់បេះដូងសោះអញ្ចឹងពេលដែលនិយាយបែរក្នុងដាក់នេះនេះខ្ញុំពិតជាមិនអាចមើលនាងបានពិតមែនទេអេណានាងនេះមិនគិតនិយាយលោកខ្ញុំខ្លះទេអេខ្ញុំឈ្មោះពីតាមិនត្រឹមតែសង្ហាទេគឺជាគ្រូពេទ្យជំនាញផ្នែកបេះដូងដែលប៉ាបញ្ជូនឲ្យមើលថែបងចែនខ្ញុំក៏ជាប្អូនប្រុសតកែរបស់ណានាងណាខ្ញុំមិនទាន់មានសង្សារទេតែមានសេចក្តីជាច្រើនដែលចង់បានខ្ញុំធ្វើជាសង្សារព្រោះតែខ្ញុំនេះវាសង្ហានោះអីតើណាគេសួរមានពីណាគេសួរខ្ញុំទេតែសុជីវធម៌ប្រុសស្អាតដែលណែនាំខ្លួនទៅកាន់ស្រីស្អាតនោះអីខ្ញុំថាសុជីវធម៌របស់ប្រុសព្រៀនវិញត្រូវជាងល្ងីនេះណានាងជិះទៅធ្វើការទៅញ៉ាំអីជាមួយខ្ញុំល្អឯងខ្ញុំជាអ្នកប៉ាងណាតែខ្ញុំមិនបានញ៉ាំទេកាន់តែឆ្នាស់គឺកាន់តែគួរឲ្យស្រឡាញ់កាន់តែពិបាកញ៉ែគឺកាន់តែចង់ញ៉ែនេះលោកចេញទៅកុំរំខានការងារខ្ញុំត្រូវការធ្វើការខ្ញុំមិនបានហាមនាងឲ្យធ្វើការណាតែខ្ញុំជាអ្នកនិពន្ធការងាររបស់ខ្ញុំត្រូវការភាពស្ងប់ស្ងាត់ត្រូវការប្រមូលអារម្មណ៍ប្រមូលវិញ្ញាណសរសេរហើយលោកមកអង្គុយនិយាយអញ្ចឹងខ្ញុំឲ្យអ្នកដតីគេធ្វើការមិនកើតនេះអ្នកនាងអាចតែខ្ញុំបានទេថាអ្នកនាងមានឈ្មោះដែរឲ្យនៅក្បែរគ្នាចិត្តមិនបាបងទុំស្ទើខ្សែប្រាអូនដឹងទេឈឺចុកដើមទ្រូងដល់ម្ដងស្ទើស្លាប់ហើយហេតុអីក៏បេះដូងខ្ញុំឈឺចាប់ធ្វើទុកតែពេលដែលខ្ញុំជក់មុខនាងឬក៏មើលមុខនាងបែបនេះនេះមិនមែនជារឿងចៃដន្យទេ
ព្រោះខ្ញុំពិតជាឈឺចាប់ធ្វើទុកបេះដូងតែពេលជួបមុខនាងពិតមែនហើយក៏ចាប់ចេះឈឺបេះដូងតាំងពីពេលដែលបានជួបមុខនាងលើកដំបូងមកដែរតើមានរឿងអីកើតឡើងរវាងខ្ញុំនិងនាងតើឬមួយក៏បេះដូងខ្ញុំពិតជាអលក្ខស៊ីជាមួយនឹងមុខនាងពិតមែនតែមិនអាចទេវាមិនអាចមានរឿងបែបនេះកើតឡើងទេនេះជាជីវិតពិតមិនមែនរឿងប្រឌិតឬរឿងអភិនិហារនៅក្នុងប្រឡោមលោកឡើយសង្ឃឹមថាមិនធ្វើដូចជារឿងនៅទីពេលកាលពីលើកមុនចឹងណាណែពេលឈួតយើងនឹងប្រាប់លោកចែមឲ្យបណ្ដេញឯងចេញពីក្រុមហ៊ុនជាមិនខានទេបានលឺឬអត់ទេនាខ្លាចតែមិនបានទេណាព្រោះបើគៀបញ្ជាពីប៉ាលោកចែមទេមានពីណាគេហ៊ានអីក្បាលខ្ញុំចេញទេថ្ងៃណាមួយបេឡានឹងយកបេះដូងចែមឲ្យបានចែមអាចបដិសេធនឹងបេះដូងខ្ញុំបានតែមិនអាចហាមបេះដូងបេឡាមិនឲ្យឈប់ស្រឡាញ់ចែមបាននោះទេហើយបើមានគេមករកខ្ញុំឬមានភ្នៅជាអ្នកសិល្បៈជាផលិតករឬជាអ្នកមានមុខមាត់ម្លេងម៉ែត្រូវប្រាប់គេថាម៉ែនាងអាធានជាកញ្ចះរបស់ខ្ញុំហាមប្រាប់គេថាជាម្ដាយឬជាបងប្រុសរបស់ខ្ញុំចាដាច់ខាតអើដឹងហើយបងរាសែនឆ្ងាយផុតផែនពោសទ្ធាមនឹកស្មានបានថែណេបនឹកកាយឋានៈខុសគ្នាតែវេរាបានកំណត់ហើយគូកម្មកេងរួមគ្នាលូដល់ខ្សែ